បាទអនុញ្ញាតលំអរកាយគោរពពុកម៉ែបងប្អូនតាយាយទាំងអស់គ្នាថ្ងៃនេះផងដែរវិលត្រឡប់មកជួបគ្នាសារជាថ្មីទៀតហើយគឺនៅក្នុង Channel របស់ខ្ញុំបាទឈ្មោះថាច័ន្ទនីហើយថ្ងៃនេះក៏ចង់ពំនាំនៅសាច់រឿងរបស់បងស្រីម្នាក់គឺបងស្រីម្នាក់ហ្នឹងឈ្មោះថាបងស្រីលីននីហើយគាត់ថាបងនីអញ្ចឹងណាបងប្អូនឈ្មោះសរៀងadmin ដែរតាអញ្ចឹងគាត់បានប្រាប់ថាប្តីរបស់គាត់នឹងត្រូវនារីម្នាក់ដណ្ដើមយកពីគាត់គឺដោយគេបោះពាក្យសម្ដីថាឆ្ងាញ់ប្តីគេឡើងផ្អែមរបៀបថាគឺលួចតាក់ទងនឹងប្តីរបស់គាត់ហើយថែមទាំងបញ្ឈឺគាត់ទៀតអញ្ចឹងរឿងនេះគឺជារឿងពិតបងប្អូនគាត់បានប្រាប់មកកាន់ admin ដើម្បីដំណើរប្រាប់ទៅកាន់បងប្អូនដើម្បីនិយាយរួមគឺកុំឲ្យជួបនៅរឿងដូចគាត់អញ្ចឹងគឺពេលខ្លះគួរតែតាមដាននៅប្តីផងកុំឲ្យពេលដល់មានរឿងនឹងកើតឡើងអាងស្ដាយក្រោយអញ្ចឹងមុននឹងចូលទៅដល់សាច់រឿងនេះក៏សូមចិត្តបងប្អូនជួយចុច like ឬក៏ comment និងចុច subscribe ម្នាក់មួយផងដើម្បីជួយឲ្យ admin នឹងមានអ្នកទស្សនាកាន់តែច្រើនអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងចូលទៅស្ដាប់សាច់រឿងនឹងដូចតទៅនៅក្នុងផ្ទះមួយដែលមានគ្រួសារពីរនាក់រស់នៅជាមួយនឹងគ្នាជាប្តីប្រពន្ធគឺសពថ្ងៃប្រពន្ធរបស់គាត់គឺជាអ្នកលក់ដូរអីវ៉ាន់បន្តិចបន្តួចចំណែកឯប្តីរបស់គាត់គឺជាជាងម៉ៅការសំណង់គឺតែងតែចេញពីផ្ទះបាត់ព្រលឹមចេញព្រលប់ចូលគឺសល់ទុកតែបងស្រីម្នាក់ឈ្មោះថាបងស្រីលីននីហ្នឹងគឺគាត់បាននៅលក់អីវ៉ាន់នៅឯផ្ទះបន្ទាប់ពីប្តីរបស់គាត់ទៅធ្វើការបាត់រាល់ថ្ងៃគាត់ក៏មានកូនប្រុសម្នាក់ដែររស់នៅជាមួយនឹងគាត់កូនប្រុសរបស់គាត់មានអាយុដូចជា10ឆ្នាំអីហ្នឹងគឺអាចនឹងជួយទុកធុរៈគាត់បានខ្លះអញ្ចឹងបន្ទាប់ពីកូនប្រុសរបស់គាត់នឹងត្រឡប់មកពីសាលារៀនវិញគឺតែងតែជួយម្ដាយរបស់ខ្លួនហើយមួយរយៈនេះឃើញទឹកមុខរបស់ម្ដាយនឹងគឺហាក់ប្លែកជាងមុនដូចជាមានទុក្ខកង្វល់នៅក្នុងខ្លួនចំណែកឯបងស្រីលីននីនឹងក៏បានដឹងថាប្តីបន្ទាប់ពីចេញទៅធ្វើការនៅខាងក្រៅគាត់ក៏ដឹងថាប្តីនឹងគឺមានស្រីក្រៅថែមទៀតតែគាត់មិនចង់ឲ្យពាក្យនេះឮទៅដល់កូនគាត់គឺបានត្រឹមតែលាក់លៀមតែប៉ុណ្ណោះគាត់ជាស្ត្រីម្នាក់ដែលអត់ធ្មត់ខ្លាំងបំផុតឃើញប្តីមានស្រីហើយថែមទាំងមិនវាយប្តីហើយគឺសួរប្តីថាហេតុអ្វីក៏បងធ្វើបែបនេះដាក់អូនបើសិនជាបងជាអូនវិញតើបងគិតយ៉ាងម៉េចរាល់ថ្ងៃខ្ញុំខំណាស់ខំលក់ដូរនិងមើលថែកូននិងទៅយកកូនពីសាលារៀនទៀតហេតុអ្វីក៏បងធ្វើបែបនេះពេលនោះប្តីរបស់បងស្រីលីនីនឹងក៏បានសុំទោសទៅកាន់គាត់ហើយក៏សន្យាថានឹងឈប់ធ្វើទង្វើបែបនេះទៀតតែពាក្យសន្យាបានត្រឹមតែសន្យាតែប៉ុណ្ណោះគឺមិនធ្វើតាមទេអញ្ចឹងហើយបងស្រីលីនីមានតែបង្ខំចិត្តលើកលែងទោសឲ្យប្តីព្រោះមិនចង់បែកបាក់គ្រួសារឡើយដោយលាក់រឿងនេះជាការសម្ងាត់ហើយគាត់ក៏ដាក់ខសន្យាជាមួយនឹងប្តីថាបើសិនជាបងធ្វើបែបនេះមួយសារទៀតបើសិនជាខ្ញុំចាប់បានខ្ញុំនឹងមិនយកបងទៀតទេហើយឲ្យបងទៅរស់នៅជាមួយនឹងមីស្រីនឹងចោះនិយាយហើយប្តីរបស់គាត់ក៏បានយល់ព្រមហើយងក់ក្បាលហើយនិយាយថាមិនអីទេបងឈប់ធ្វើបែបនេះហើយបើសិនជាអូនចាប់បានថ្ងៃក្រោយទៅបងនឹង
ចុះចេញតែខ្លួនគឺមិនយកអីនោះទេបន្ទាប់ពីពួកគាត់និយាយរឿងរ៉ាវទាំងនេះចប់បងស្រីលីនីក៏ជូតទឹកភ្នែកចេញហើយក៏ទៅអង្គុយលក់ដូរជាធម្មតាចំណែកឯប្តីរបស់គាត់បន្ទាប់ពីលួងលោមប្រពន្ធរួចគាត់ក៏ចូលទៅសម្រាកបាត់ទៅបងស្រីលីនីគាត់ខំទប់អារម្មណ៍ទប់ចិត្តខ្លាំងណាស់ព្រោះមិនចង់ឲ្យទឹកភ្នែកនេះឃើញទៅដល់កូនគាត់នាំតែពិបាកចិត្តថែមទៀតបងស្រីលីនីអង្គុយលក់ទាំងទឹកមុខស្រពាត់ស្រពោនបន្ទាប់ពីនិយាយជាមួយនឹងប្តីរួចអង្គុយបានមួយសន្ទុះឃើញថាមានភ្ញៀវមកទិញនៅអីវ៉ាន់លក់ដុំរបស់គាត់បន្តិចបន្តួចនឹងយកទៅលក់បន្តអញ្ចឹងហើយគាត់ក៏លក់ឲ្យគេរួចហើយអ្នកដែលមកទិញនឹងក៏ធ្លាប់ជាមួយចាស់របស់គាត់ថែមទៀតហើយក៏សួរទៅកាន់គាត់ថាបងស្រីលីនីមួយរយៈនេះខ្ញុំមកទិញអីវ៉ាន់របស់បងឃើញទឹកមុខរបស់បងបែរជាស្រពាប់ស្រពោនយ៉ាងនេះតើបងកើតអ្វីឬក៏ឈឺស្កាត់មែនទេបានជាបងមានទឹកមុខបែបនេះនិយាយហើយបងស្រីលីនីក៏ប្រាប់ទៅកាន់អតិថិជនរបស់គាត់ថាគឺមិនអីទេអូនគឺបងមានរឿងបន្តិចបន្តួចទេសូមប្អូនយកអីវ៉ាន់ហើយទូទាត់លុយឲ្យបងព្រោះថ្ងៃនេះបងមានអារម្មណ៍ថាមិនស្រូវសួរចិត្តហើយពិបាកក្នុងចិត្តទៀតដោយអ្នកទិញបន្ទាប់ពីទិញរួចហើយគាត់ក៏ត្រឡប់ទៅវិញព្រោះមិនចង់សួរនាំច្រើនទៀតខ្លាចបងស្រីលីនីនឹងគាត់ខឹងបន្ទាប់ពីបានមួយសន្ទុះឃើញថាប្តីរបស់គាត់នឹងក៏បានងើបឡើងហើយក៏សួរទៅប្រពន្ធថាបានមកហូបអ្វីសម្រាប់ហូបបាយហើយប្រពន្ធក៏ឆ្លើយទៅខ្លួនវិញថាហើយបងស្រីលីនីនឹងក៏បានប្រាប់ទៅប្តីគាត់ថាគឺបាយនៅខាងក្រោយនោះឆ្អិនរួចហើយខ្ញុំបានរៀបចំរួចហើយបន្ទាប់និយាយជាមួយប្រពន្ធរួចគាត់ក៏អង្គុយហូបបាយដោយស្រងោតស្រងាត់ពេលឃើញទឹកមុខរបស់ប្រពន្ធពិបាកចិត្តអញ្ចឹងគាត់ក៏មិនហូបបាយមិនហូបទឹកក៏ចេញទៅខាងក្រៅបាត់ដោយនិយាយប្រាប់ប្រពន្ធថាបងទៅហូបបាយនៅខាងក្រៅហើយថ្ងៃនេះប្រហែលជាយប់ជ្រៅទើបបងត្រឡប់មកផ្ទះវិញដោយឮសម្ដីប្តីនិយាយបែបនេះគាត់ក៏មិនថ្វាអីថាវ៉ាន់ទេដោយប្តីទៅចោះគាត់វិញគឺអង្គុយស្រងោតស្រងាត់តែម្នាក់ឯងបន្ទាប់ពីមួយសន្ទុះក្រោយមកទៀតឃើញថាកូនរបស់គាត់នឹងក៏បានដើរមកហើយសួរទៅម្ដាយហេតុអ្វីថ្ងៃនេះអ្នកម្ដាយមានទឹកមុខស្រពាប់ស្រពោនយ៉ាងនេះមើលទៅអ្នកម្ដាយពិបាកចិត្តហើយបានជាអង្គុយស្រពាប់ស្រពោនបែបនេះបន្ទាប់ពីឃើញកូនកំពុងតែសួរទឹកភ្នែករបស់គាត់ក៏ហូរច្រាវមកហើយគាត់ក៏នឹកឃើញនឹងតាមដានរាល់សកម្មភាពរបស់ប្តីដោយប្រាប់កូនឲ្យចាំនៅផ្ទះទៅពេលនោះគាត់ក៏ជិះម៉ូតូរបស់គាត់នឹងចេញទៅខាងក្រៅដោយគាត់ធ្លាប់បានភ្ជាប់ម៉េបជាប់នឹងប្តីរបស់គាត់រួចហើយពេលដែលជិះតាមម៉េបនឹងឃើញថាមុខសញ្ញានៅឯផ្ទះនារីម្នាក់គាត់ក៏ចាប់ផ្ដើមធ្លាក់ទឹកមុខហើយត្រដាបត្រដួលពេលនោះដែរគាត់ក៏បានឃើញប្តីរបស់គាត់នឹងដើរចូលទៅផ្ទះម្នាក់ស្រីនឹងហើយគាត់ក៏សន្និដ្ឋានថាផ្ទះនេះហើយគឺជាផ្ទះស្រីរបស់ប្តីគាត់ក៏ទប់ចិត្តលែងបានពេលនោះគាត់ក៏ដើរចូលទៅពីក្រោយហើយនិយាយថាហេតុអ្វីក៏បងធ្វើបែបនេះបងមិនអាណិតខ្ញុំនិងកូនទេឬបានជាធ្វើបែបនេះម្ដងហើយម្ដងទៀតខ្ញុំឈប់លើកលែងឲ្យអ្នកហើយ
ដោយបន្ទាប់ពីស្រីរបស់ប្តីឮសម្ដីរបស់ប្រពន្ធបែបនេះគាត់ក៏និយាយថាសម្លម្ជូរគេមិនដែលហូបយូរទេគឺគេរកសម្លថ្មីហើយបើសិនជាអ្នកមិនពេញចិត្តអ្នកលែងលះគ្នាចោលទៅដោយនិយាយបែបហ្នឹងធ្វើឲ្យបងស្រីលីនីរឹតតែខឹងឡើងគាត់ក៏ស្ទុះរកទៅវាយម្នាក់ស្រីហ្នឹងតែក៏ត្រូវប្តីរបស់គាត់ហ្នឹងច្រានចេញហើយនិយាយថាលែងត្រូវការគាត់ទៀតហើយដោយពេលនោះដែរគាត់រឹតតែពិបាកចិត្តយ៉ាងខ្លាំងព្រោះសម្ដីដែលមិនដែលឮគឺបានចេញមកពីប្តីរបស់គាត់ហើយគាត់ក៏ឈប់និយាយស្ដីអ្វីហើយក៏ទាញម៉ូតូរបស់គាត់នឹងត្រឡប់ទៅផ្ទះវិញដោយជិះយំតាមផ្លូវបន្ទាប់ពីឮសម្ដីដល់ពិបាកស្ដាប់របស់ប្តីហើយថ្ងៃស្អែកឡើងគាត់ក៏ប្រាប់ឲ្យប្តីនឹងផ្តិតមេដៃលែងលះទៅព្រោះគាត់មិនចង់បានប្តីចោលមកសៀតដូចជាគាត់ទៀតទេព្រោះអីគាត់ធ្លាប់លើកលែងជាច្រើនលើកជាច្រើនសារហើយទុំតែឥឡូវទៀតបែរជាមកឃើញចំពោះនឹងមុខអោបស្រីផ្ទាល់តែម្ដងអញ្ចឹងរឿងរ៉ាវរបស់គាត់ទាំងពីរគឺបានលែងលះគ្នាដាច់ស្រេចអញ្ចឹងអេដមីនក៏សុំផ្ដាំទៅបងប្អូនគួរតែមើលពីទង្វើរបស់ប្តីពេលខ្លះប្តីរៀងប្លែកអញ្ចឹងច្បាស់ជាមានរឿងអ្វីលាក់បាំងហើយបានជាពេលខ្លះនៅតែឯងពេលខ្លះមកផ្ទះយូរអញ្ចឹងអេដមីនមានតែផ្ដាំប៉ុណ្ណឹងទេហើយរឿងរ៉ាវទាំងអស់នេះគឺចប់តែប៉ុណ្ណឹងសង្ឃឹមថាបងប្អូនចូលចិត្តទៅដល់រូបអេដមីនផងណាអញ្ចឹងចប់តែប៉ុណ្ណឹងបាយជម្រាបលា